អូខេជម្រាបសួរបងប្អូនបងប្អូនគ្នាហើយថ្ងៃនេះសូមនិយាយអំពីវីដេអូមួយដែលនិយាយអំពីការថែទាំកូនទាអឺពេលដែលនិយាយដល់ការចិញ្ចឹមកូនទានេះខ្ញុំឃើញថាមានអ្នកដែលចិញ្ចឹមច្រើនតាមសង្កេតមើលសម្រាប់ពេលដែលយើងជិះតាមផ្លូវទៅការចិញ្ចឹមទាកប៉ាហ្នឹងគឺមានច្រើនណាស់ប៉ុន្តែការថែទាំទាកប៉ានេះគឺអត់ទាន់ត្រឹមត្រូវតាមតាមពិតទៅវាអត់មានក្បួនខ្នាតអីក្នុងការថែទាំទេប៉ុន្តែពេលដែលយើងរស់នៅជាមួយនឹងសត្វជាមួយនឹងអីយើងចូលដឹងច្រើនអំពីអឺកត្តាដែលជួយធ្វើឲ្យសត្វហ្នឹងវាល្អមួយទៀតយើងប្រៀបធៀបមកខ្លួនឯងដែរអឺជាធម្មតាឃើញគាត់ចិញ្ចឹមពេលដែលញាស់ភ្លាមគាត់ឲ្យវាដើរជាមួយមេជាមួយអីហ្នឹងហើយឈ្មោលធំមេធំហើយវាបដែតគាត់បដែតបដោយពួកវាហ្នឹងដើរជាមួយនឹងមេអីផ្សេងផ្សេងហ្នឹងវាធ្វើឲ្យទានឹងវាអាចធំលូតលាស់បានល្អទេអញ្ចឹងជាការល្អយើងគួរតែយកវាមកដាក់បែបនេះដើម្បីឲ្យវានៅជុំគ្នាហើយទាវាអត់ត្រូវត្រូវការកម្ដៅប៉ុន្មានទេកំភៃខ្លាចវាអឺកំភៃខ្លាចវានឹងល្ងាវាតិចអីអត់មិនបាច់ភ័យទេអញ្ចឹងយើងគួរតែទុកវាដល់ like ហើយមួយទៀតចំណីរបស់វាគឺស៊ីប្រភេទចំណីសម្រាប់ចឹងក្នុងមួយសប្តាហ៍ហ្នឹងត្រូវឲ្យវាស៊ីហើយទឹកកុំមិនឲ្យដាច់ដែរខ្ញុំគ្រាន់តែដកទឹកចេញទេទឹកកុំមកដាច់ឲ្យវាស៊ីប្រយ័ត្នវាអួលវាអីចឹងទៅប្រជុំមួយនេះមិនឡើងគូគេគាត់ឡើងទៅណាហ្នឹងអឺចឹងបើសិនតែយើងហែតំវាបែបហ្នឹងបានល្អចឹងវាអត់ក្រិននេទីមួយទៀតការដករោមប្រាញ់ហ្នឹងវីដេអូក្រោយខ្ញុំនឹងប្រាប់ហើយចឹងយើងត្រូវថែទាំវាបែបហ្នឹងហើយនេះខ្ញុំអត់ឲ្យវាជន់នេះញញាយច្រើនជាងគូទានឹងប្រហែលជាខ្ទង់40ក្បាលអូប្រហែលជាខ្ទង់ជួ50ក្បាលមិនបានជិះរាប់ឲ្យច្បាស់ប៉ុន្តែខ្ទង់ប៉ុណ្្នឹងអញ្ចឹងខ្ញុំទុកម្លែកនេះហើយអាផ្សេងទៀតដែលលើសអាយុលើសមួយអាទិត្យហ្នឹងគឺខ្ញុំទុកវាម្លែកដូចវីដេអូមុនដែលបងប្អូនឃើញស្រាប់ហើយថាកន្លែងហ្នឹងគឺវីដេអូអូគឺគូទាដែលអាយុវាលើសពីមួយសប្តាហ៍អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងគឺសូមរក្សាទុកកូនទាហ្នឹងកុំឲ្យវានៅជាមួយមេធំធំញីញ៉ៃព្រោះវាអាចនឹងបង្កឲ្យកូនទាហ្នឹងវាស្លាប់ដោយសារតែលុងទឹកដោយសារតែអឺទាមេឈ្មោះជន់អីចឹងទៅសូមអរគុណជម្រាបលាអ្នកនរគ្នាសុខសប្បាយជួបគ្នានៅវីដេអូក្រោយ